ទានអាយដុលរដូវកាលទី4វាចាតអូឌីសិនក្រាន់តែដេប៉ាចេញមកកប់សេរីបាត់ហើយហ្នឹងអស់គេមកតែឯងតែកំឡោះវ័យ23ឆ្នាំម្នាក់នេះមកដល់តែ3នាក់មានតែលេងហ្គីតាមានតែលេងវីយូឡុងមកជាមួយទៀតមកជាឈុតធំចឹងដឹងតែល្អមើលហើយសូមជម្រាបសួរបាទខ្ញុំបាទឈ្មោះហុងសំណាងអាយុ23ឆ្នាំរស់នៅរាជធានីភ្នំពេញអោបាត់ដំបងបណ្ដូលចិត្តអើការជំរុញឲ្យខ្ញុំដាក់ពាក្យប្រឡងក្នុងកម្មវិធីទី1គឺខ្លួនឯងបន្ទាប់មកមានមិត្តភ័ក្ដិគាត់ជំរុញដោយសារគាត់បាននៅជុំវិញខ្លួនគាត់ដឹងពីសមត្ថភាពរបស់យើងក៏គាត់ជំរុញយើងឲ្យដាក់ពាក្យនិងលើកទឹកចិត្តយើងអូជម្រាបសួរតទៀតតទៀតអោបាត់ដំបងមិនកោចិត្តចិត្តនៃស្រឡាញ់សិល្បៈគឺបេះដូងខ្ញុំពោពេញទៅដោយសិល្បៈស្រឡាញ់ខ្លាំងមែនទែនសិល្បៈជំនាញវាដូចជាតន្ត្រីមួយលួងលោមអារម្មណ៍ខ្ញុំពេលដែលខ្ញុំបាក់ចិត្តពេលដែលខ្ញុំសប្បាយគឺវាតែងតែនៅចិត្តខ្ញុំគឺខ្ញុំស្រឡាញ់វាមែនទែនទៅបរិយាកាសហ្មងត្រូវបរិយាកាសត្រូវទីកន្លែងឲ្យផត់ចឹងទៀតយូររងទៀតអូនេះជាតាតូចមិនមែនមកលីនទេនេះហ៎អូពីរស់មែនទែនហើយមិនដែរអារម្មណ៍ពេលនេះវាជាលើកទី1នៅក្នុងឆាកជីវិតគឺខ្ញុំសប្បាយចិត្តមែនទែនអាយុ20ជាងហើយទើបតែបានឈរលើឆាកធំឡើងមកប្រកួតប្រជែងទៀតគឺអស្ចារ្យមែនទែនសម្រាប់ខ្ញុំសម្រាប់បទដែលខ្ញុំយកមកច្រៀងមកប្រឡងនៅក្នុងថ្ងៃនេះគឺខ្ញុំសង្ឃឹមថានឹងប្រកួតប្រជែងឈ្នះប្រជាជនផ្សេងផ្សេងដោយសារបទនេះទី1គឺខ្ញុំនិពន្ធថ្មីដោយខ្លួនឯងហើយវាជាលក្ខណៈប៉ុបរ៉ក់ហើយខ្ញុំយកវាកែអារម្មណ៍ស្មងវាមកជា acoustic វិញជម្រាបសួរសំណាងអូយថ្ងៃនេះមកទាំងព្រមតែម្ដងណាចាអរគុណច្រើនឥឡូវនេះគឺខ្ញុំដល់ពេលទៅប្រកួតប្រជែងហើយខ្ញុំសង្ឃឹមថាគណៈកម្មការនឹងដាក់បន្ទុកហើយនឹងអនុញ្ញាតឲ្យខ្ញុំទៅវគ្គបន្តអញ្ចឹងជឿថាថ្ងៃនេះសំណាងនឹងធ្វើបានណាបានបងនឹងត្រូវតែធ្វើបានត្រូវតែធ្វើបានស៊ូ Yes ចាទីពតតាមអស់ជម្រាបសួរចាថ្ងៃនេះមកជាភិតធំមកជាក្រុមហ្មងមកជាក្រុមចាអញ្ចឹងអនុញ្ញាតឲ្យស្គាល់ឈ្មោះបន្តិចមកខ្ញុំបាទឈ្មោះហុងសំណាងអាយុ23ឆ្នាំរស់នៅរាជធានីភ្នំពេញចានៅចាក់ងាយខំអូខេសពដាចុះសមាជិកដតីទៀតចង់ដឹងពីគាត់ដែរនេះប្អូនស្រីចដូនមួយគាត់នៅចិត្តផ្ទះខ្ញុំដែរហើយគាត់គឺជាមិត្តភក្តិរបស់បងប្រុសខ្ញុំអូបាទអរគុណចាអនុញ្ញាតស្គាល់ឈ្មោះបងដែរផងខ្ញុំវ៉ាន់ដេតបងវ៉ាន់ដេតបងអូនស្អីខ្ញុំកនិថាកនិថាចាហើយចុះបើសិនជាជាប់ទៅទាំងក្រុមអញ្ចឹងហ្មងទៅតែមួយបងអញ្ចឹងជាប់ទៅតែម្នាក់ទេប៉ុន្តែគាត់របៀបអីដែរពិសេសនឹងបាទបាទអ្នកនេះចាបាទបាទបាទអូខេធៀមខ្លួនឲ្យនៅហួចហើយបងតោះស្រានៅក្នុងដៃស្រីថ្លៃនៅក្នុងចិត្តអូនសម្រាប់ចិត្តចាចិនហាអូនមិនបោក្រោយមកវិញទេ
តែខូកក្បាលបងនៅតែនឹកគិតមាសមេនឹករត់ធ្វើពេលអាយកាអត់ពីជីវ៉ាមានតែស្រាដែលកំដស្អប់ពីស្មោះសបានត្រឹមសន្យាស្រានៅក្នុងដៃស្រីថ្លៃនៅក្នុងចិត្តចង់លុបវោមិនពីពេលនេះតែហាំងដូចជាមិនបានគ្រប់យ៉ាងសល់អានលោកសៅវរីយើងទាំងពីរទាំងពីរកន្លងមកបងនៅទីណានៅនឹងអ្នកណាជាពាក្យដែរជីវ៉ាតែងសួរទូយ៉ាងណាគ្រប់យ៉ាងត្រឹមតែជាសំណួរដែលអពួលក្នុងអោរាអត់ពីជីវ៉ាមានតែស្រាដែលទំដស្អប់ពីស្មោះសបានត្រឹមសន្យាស្រានៅក្នុងដៃស្រីថ្លៃនៅក្នុងចិត្តចង់លុបវោមិនពីពេលនេះដូចជាមិនបានគ្រប់យ៉ាងសល់អានោះសៅវរីយើងទាំងពីរទាំងពីរកន្លងមកយើងទាំងពីរទាំងពីរកន្លងមកអរគុណច្រើនអរគុណបងអរគុណស្រាលនៅក្នុងដៃស្រីថ្លៃនៅក្នុងចិត្តចង់លុបវោមិនពីពេលនេះពីពេលនេះតែហាំងដូចជាមិនបានគ្រប់យ៉ាងស្លាននោះសើវរីយើងទាំងពីរទាំងពីរកន្លងមកអេអូមើលនេះស្រួលចាំមើលនេះព្រោះស្រួលចាំឥឡូវបត់ជំនាញក្រឹតនៅក្នុងដៃមិនដឹងក៏មិនជុលទៅចាំចប់បងស្ដាប់លទ្ធផលចាំចប់មិនជុលអរគុណអរគុណស្រឡាញ់មេឡាឌីស្រឡាញ់ប្រូអរគុណមេឡាឌីស្រួលមែនតើគាត់តែរៀបគាត់ស្រែកច្រៀងទៅបត់ហ្នឹងស៊ីសំឡេងគាត់ណាអរយាយលេងតើអូខេចាអរគុណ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 បងសូមសរសើរសម្រាប់បត់ជំនាញមកបត់នេះទាំងមេឡាឌីក៏ដូចជាទាំងប្រូជំនាញអីល្អត្រូវយូរយើងច្រើនហើយតសារនៅទេពកសលរបស់សំណាងសម្រាប់ការនិពន្ធបទជំនាញមួយបទនេះឡើងមកគឺល្អបងបងឲ្យមានដៃមួយទាំងប្រូដូចជាមេឡាឌីសម្រាប់ការប្រគំតន្ត្រីផ្ទាល់ទៀតជួយពីបងក៏ដូចជាបងអូនស្រីទៀតរិតទៅធ្វើបទជំនាញមួយបទនេះកាន់តែប្រុសអរគុណអូនអរគុណបាទសំឡេងអូនរឿងចុងដាតគឺចុងដាតជាងគឺភិកច្រើនគឺចុងដាតតែម្ដងហើយ
រៀងត្រង់ត្រង់មនោចេតនាតែបបត់នេះផ្ទាល់តែម្ដងគឺមេឡូឌីព្រោះចាហើយដល់ទៅពេលដែលយើងកតាធម្មជាតិចង់ដណ្ដាតផងយើងបញ្ជូនទៅចំណោះទៅវាធ្វើឲ្យស្ដាប់ទៅបត់នេះរៀងទឹកបៀតចាវារៀងគាត់ថាមានឧបសគ្គជាមួយនឹងកតាធម្មជាតិរបស់យើងភាគច្រើនចាតែបើសម្រាប់បត់ចម្រៀងមកបត់នេះគឺព្រោះចាមេឡូឌីបត់នេះព្រោះណាចាបាទអរគុណបងអូខេសំណាងការរៀបចំខ្លួនគឺបានស័កសមស្អាតបាទគឺចូលមកគឺមកភ្លឹងណាអញ្ចឹងសម្រាប់ការច្រៀងបងសុំវិភាគទៅលើការច្រៀងវិញបទចម្រៀងមួយបទនេះគឺបើពីប្រភេទអាកូស្ទីកទៀតបើសិនជាយើងបែងចែកបន្តិចបែងចែកថាបើយើងច្រៀងជាមួយនឹងហ្គីតាបានច្រើនគឺវាស៊ីគ្នាហើយយូឡុងកុំតាន់អានេះអារម្មណ៍បងណាមិនមានន័យថាអ្នកទាំងអស់គ្នាគិតដូចបងឯងយូឡុងបើពេលខ្លះគឺចាំជាខ្លែមឬមានសូឡូអីដែលពិសេសនៅក្នុងហ្នឹងកុំទៅទាំងអស់គ្នាពីព្រោះសម្លេងយូឡុងគឺមុតខ្លាំងណាស់កាលណាតែទៅទាំងអស់គ្នាអញ្ចឹងច្រៀងផងហ្គីតាផងយូឡុងផងគឺវាចោលវាចូលគ្នាទាំងអស់វាវល់ណាវាវល់បន្តិចតែបើសិនជាបែងចែកឲ្យបងយូឡុងគាត់មានកន្លែងដែលគាត់សូឡូគឺល្អជាងនឹងណាអរគុណច្រើនបាទអរគុណបងបាទអូខេឥឡូវនេះជាពេលវេលាដែលសំណាងត្រូវស្ដាប់នៅលទ្ធផលបាទបងរីកសម្រាប់ខ្ញុំ Yes អរគុណបងបងរត់សម្រាប់ខ្ញុំ Yes អរគុណបងសម្រាប់ខ្ញុំក្នុងពេលនេះ No សម្រាប់ខ្ញុំ Yes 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 អរគុណបងសាទរចាបាន Yes 3គឺគ្រប់គ្នារមងចែកគ្នាម្នាក់មួយម្នាក់មួយ Yes 3ព្រមទាំងសបុតមាសគឺជាកូនសោដ៏សំខាន់ដែលអាចជួយឲ្យសំណាងបន្តដំណើរទៅមុខទៀតយេពេលនេះគឺខ្ញុំបានកាត់មីហើយខ្ញុំនឹងបន្តដំណើរទៅមុខទៀតយេអរគុណអរគុណទីពោសំណាងជោគជ័យនៅវគ្គក្រោយៗទៀតណាអរគុណអូនស្រីអរគុណបងប្អូនអរគុណចាAudition Idol Rodeo Gal T4 Via Chat Audition